បាទដោយសារស្ថានភាពទឹកទន្លេមានការឡើងហើយធ្វើបណ្ដាលឲ្យបាក់ច្រាំង មកខ្លួនឯង ដូច្នេះអឺខាងរដ្ឋក៏គាត់ចាប់ផ្ដើមមានគំនិតថ្មី ដើម្បីទប់កាត់ស្ការបាក់ការបាក់ច្រាំងគឺគាត់ត្រូវដាក់ខ្សាច់អឺមួយបេនេះចំណាយលុយ400ដុល្លារថ្លៃគ្រាន់តែបេគ្រាន់តែបេ100ហើយខ្សាច់កម្លាំងពលកម្មទៀត300សួរគេហើយហើយអញ្ចឹងយើងគុណលុយមើលទៅ ទៅចំណាយចង អស់រាប់ម៉ឺនអូយដូចស្អីចឹងនេះចង់ឲ្យញើតបាទបងប្អូនដែលឃើញស្ថានភាពបែបនេះនៅមាត់ទន្លេអញ្ចឹងស្ថានភាពបែបនេះគឺគេយកដីខ្សាច់ច្រកនឹងបាវហ្នឹងដើម្បីទប់ច្រាំងកុំឲ្យបាក់អញ្ចឹងទស្សនភាពបែបនេះមាននៅមុខផ្ទះខ្ញុំនៅឃុំក្រូចឆ្មាស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំហើយយើងមើលទៅដាច់កតុយភ្នែកស្អាតហ៎អញ្ចឹងណា ហើយអាចជាកន្លែងកំសាន្តទីទៀតព្រោះតំណងមែនតើហ្នឹងហើយចេះអត់ចិត្តវ៉ាវ៉ាងាប់ចង់បែកផ្លោកអូហូយ មែនអេគេ លោទឹកផុក